ដឡៃកីឡាករចំណូលថ្មីដែលស្ពើទើបតែតេញមកពីក្រុមបនម៉ោសុតគ្រាប់ទី1របស់ខ្លួនបាទគឺកីឡាករដូមីនីកបាទគឺសូលីងខេសុតគ្រាប់ទី1ឲ្យស្ពើចាប់តាំងពីផ្លាស់មកពីបនម៉ោ65លានផោនរួចមកជួយឲ្យស្ពើយកឈ្នះបេរីហ្វត 3-1 សូលីងខេធ្វើបានមួយគ្រាប់នៅនាទីទី8ចនសុនមនីទី28និងកីឡាករម៉ាឌីសុននាទី85លទ្ធផលបែបនេះវាធ្វើឲ្យក្រុមលោកអេងកេពតក្លោះមាន3ពិន្ទុទៀតប្រកួត5ដងមាន7ពិន្ទុខណៈពេលបេរីហ្វតមាន6ពិន្ទុប្រកួត5ដងឈ្នះ2ដងនិងចាញ់ចំនួន3ដងសារិកាប្រៃយូកាសូយូណៃតេតបានឱកាសឈរនៅលំដាប់ Top 4នៅក្នុងតារាងព្រីមៀរលីកហើយបាទគឺបន្ទាប់ពីប្រកួតចាញ់ក្រុម Fulham 3-1កីឡាករអន្តរជាតិមិចស៊ីកូរ៉ាអ៊ូជេបាណេសសុតបានមួយគ្រាប់និងជាគ្រាប់បាល់ទី2របស់គេនៅក្នុងរដូវកាលនេះសុតបាននៅនាទីទី5ស្មីតរូវីនាទី22និងណេសិននាទី 90+2 លទ្ធផលបែបនេះវាធ្វើឲ្យលោកម៉ាកូស៊ីនវ៉ាមាន8ពិន្ទុប្រកួត5ដងយូខាសូយូណៃតេតមាន10ពិន្ទុឈ្នះ3ដងស្មើ1ដងនិងចាញ់1ដងផងដែរយើងទៅមើលលទ្ធផលនៅក្នុងក្របខ័ណ្ឌឡាលីការបស់ប្រទេសអេស្ប៉ាញបាទក្រុម Defend Champion និងជាជើងឯកចាស់បាទគឺក្រុម Real Madrid កីឡាករ Kylian Mbappé សុតបាន4គ្រាប់លេង3ប្រកួតបាទគឺនៅឡាលីកាជួយឲ្យក្រុម Real Madrid យកឈ្នះអេស្ប៉ាញ៉ុល 4-1 Dani Carvajal ធ្វើបានមួយគ្រាប់នៅនាទី58 Rodrigo គ្រាប់ទី2នៅនាទី75 Junior នាទី78និង Mbappé ទាត់ពេលនឹងទីនាទី90ខណៈពេលកោតធ្វើឲ្យចូលទីខ្លួនឯងនៅនាទី54អេមបាប៉េចាប់តាំងពីផ្លាស់មកពីក្រុម Paris Saint-Germain ចុះកិច្ចសន្យារយៈពេល5ឆ្នាំមកនោះសុទ្ធបាន6គ្រាប់លេង8ប្រកួតឲ្យក្រុម Real Madrid ធ្វើឲ្យក្រុមលោកកាឡូអេសេឡូទីមិនចាញ់នៅឡាលីកា42ប្រកួតខណៈពេល Barcelona មិនធ្លាប់ចាញ់បាទគឺ44ប្រកួតបាននៅក្នុងចន្លោះឆ្នាំ 2017-2018យើងមើលលទ្ធផលនៅក្នុងក្របខ័ណ្ឌបូដេលីកាបាទក្រុមជោគជ័យជាងគេបាទគឺ SC បាយ័នមូនីកបាទដែលជាក្រុមខ្លាំងកីឡាករ Harry Kane សុទ្ធបាន41គ្រាប់លេង36ប្រកួតនៅបូដេលីកាជួយឲ្យបាយ័នមូនីកយកឈ្នះ Vida Bremen 5-0នៅសប្តាហ៍ទី4ប្រកួត4ដងមិនចាញ់សោះបាទគឺកីឡាករចំណូលថ្មីបាទគឺ Michael Olise សុទ្ធបាន2គ្រាប់នៅនាទី23និង60ម៉ូស៊ីឡានាទី32 Harry Kane នាទី57និង Cedric បាទគឺនាទី65ធ្វើឲ្យក្រុមលោក Vicente Company មាន12ពិន្ទុស្របពេលដែល Harry Kane សុទ្ធឲ្យបាយ័នមូនីក53គ្រាប់លេងគ្រប់កម្មវិធី50ប្រកួតរួមទាំងការប្រកួតនៅ Champions League ផងដែរយើងមើល Cristiano Ronaldo បន្តិចទៅបាទគឺការប្រកួតលីគកំពូលរបស់ប្រទេសអារ៉ាប៊ីសាអូឌីតកីឡាករ Cristiano Ronaldoបានលើកម្រាមដៃបាទគឺឲ្យសញ្ញាដល់កូនប្រុសបាទគឺនៅអង្គុយលើកៅអីថាឪពុករបស់ខ្លួនបន្ទាប់ពីក្លឹបអានាសឺយកឈ្នះអាល់អ៊ីតេហ្វិក 3-0 នៅក្នុងក្របខ័ណ្ឌកំពូលរបស់ប្រទេសអារ៉ាប៊ីសាអូឌីតរដូវកាលថ្មីដែលមានលោកស្តេហ្វាណូភីអូលីជាគ្រូអង្វឹកថ្មីផងដែរអតីតជ័យលីភីបលុនដ5សម័យរូបនេះទើបសុទ្ធបាន900គ្រាប់ទាំងអាជីពនិងជំនឿជាតិមានបំណងចង់សុទ្ធឲ្យបាន1000គ្រាប់ទៀតផងដែរឥឡូវយើងមើលបាទគឺតម្លៃខ្លួនបាទរបស់ក្រុមរៀលម៉ាឌ្រីតបន្តិចទៅបាទតាក់ទងនឹងកីឡាករជូតបលីងហាមនឹងទទួលបានប្រាក់ប្រចាំឆ្នាំអាចប្រហាក់ប្រហែលនឹងឃីលៀនអេមបាប៉េហើយខណៈពេលអតីតកីឡាករប៉ារីសសែងហ្សឺម៉ែនរូបនេះទទួលបានទឹកប្រាក់15លានអឺរ៉ូស្មើនឹង12លាន60ម៉ឺនផោននៅក្នុងមួយឆ្នាំដែលឈរនៅពីលើកីឡាករបាទគឺបេលីងហាមនិងវីនីសិសជូនីខណៈពេលអ្នកទាំងពីរទទួលបាន10លានអឺរ៉ូស្មើនឹង8លាន40ម៉ឺនផោននៅក្នុងមួយឆ្នាំហើយអ្នកទាំងពីរអាចបន្ថែម5លានអឺរ៉ូស្មើនឹង4លាន20ម៉ឺនផោនឲ្យស្មើនឹងអេមបាប៉េ
ដល់ឡាយខ្សែការពារអូទ្រីសដេវីតអាឡាបាបានទទួលបាន22,500,000 euro ស្មើនឹង18,900,000 pound នៅក្នុងមួយឆ្នាំហ្វឌីរីកូវ៉ាបាដេបានឈរនៅលេខ5ទទួលបាន16,700,000 euro ស្មើនឹង14,000 pound អ្នកចាំទីដៃទី1បាទកូតួបាទគឺដែលធ្វើឲ្យចូលទីខ្លួនឯងការពារល្ងាចថ្ងៃសៅរ៍នោះបាទគឺមានតម្លៃ15,000 euro ស្មើនឹង12,600,000 poundបន្តមកទៀតមានអង់តូនីអូរ៉ូឌីកើនិងអេដមាលីតាវទទួលបាន14,800,000 euro ស្មើនឹង12,400,000 pound បន្តមកទៀតមានរ៉ូទ្រីហ្គោអូលៀនបាទគឺធីឈូម៉ាម៉ានីអេឌូតអាតបាទគឺកាម៉ាវ៉ាន់កាទទួលបាន12,500,000 euro ស្មើនឹងបាទគឺ10បាទគឺលៀនបាទគឺ500,000 pound ផងដែរអញ្ចឹងមានន័យថាប៊ឺលីងហាមមានប្រាក់ខែជាមួយនឹងជូញាទៀបជាងគេលៀនអឹមបាប៉េទេបាទគឺគិតប្រចាំឆ្នាំឥឡូវនេះខាងក្លឹបកំពុងតែពិចារណាផងដែរ